ជំរាបសួរប្រិយមិត្ត VOA ជាទីមេត្រីថ្ងៃនេះយើងមានបទសម្ភាសន៍ពិសេសជាមួយនឹងអាដាមឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកអាដាម William Heidt ស្ដីពីការស្ថានភាពនយោបាយនៅពេលថ្មីៗនៅក្នុងប្រទេសកម្ពុជាក៏ដូចជាទំនាក់ទំនងការទូតរវាងប្រទេសកម្ពុជានិងសហរដ្ឋអាមេរិកបាទហើយនៅពេលនេះយើងមានឯកអគ្គរដ្ឋទូតហើយនឹងអ្នកបកប្រែពិសេសរបស់គាត់នៅក្នុង studio របស់ VOA ភ្នំពេញផងដែរបាទជំរាបសួរអាដាមបាទជំរាបសួរបាទសុខសប្បាយបាទសុខសប្បាយបាទនៅពេលនេះតាមដែលខ្ញុំដឹង so far I know you've been here for 2 years so it two of your 3 year mission in Cambodia បាទយើងមកស្រុកខ្មែរកាយ9ឆ្នាំ2015មានយើងជាង2ឆ្នាំហើយនៅស្រុកខ្មែរមាន1ឆ្នាំទៀតខ្ញុំមានកម្រងនៅសល់2ឆ្នាំ1ឆ្នាំទៀតខ្ញុំមានកម្រងចូលទៅសហរដ្ឋអាមេរិកវិញប្រហែលកាយ9ឆ្នាំក្រោយបាទប៉ុន្តែតកតងនឹងរយៈពេល2ឆ្នាំដែលលោកអញ្ជើញមកស្រុកខ្មែរតើមានអ្វីជាបានជោគជ័យអ្វីខ្លះហើយបានធ្វើអ្វីខ្លះរយៈពេល2ឆ្នាំនេះNo អរគុណនេះសំណួរល្អខ្ញុំនឹងខិតខំនិយាយខ្លះជាភាសាខ្មែរប៉ុន្តែមានអ្នកបកប្រែពូកែណាអញ្ចឹងហើយបានជាខ្ញុំប្រហែលនឹងឆ្លើយខ្លះជាភាសាអង់គ្លេសដែរពីព្រោះខ្ញុំចេះភាសាអង់គ្លេស much better than Khmer. So it's been a very interesting 2 years for us, you know, both on a professional level and on a personal level. បាទរយៈពេល2ឆ្នាំកន្លងមកនេះគឺជារយៈពេលដែលគួរចាប់អារម្មណ៍ក្នុងន័យជាវិជ្ជាជីវៈផងក្នុងន័យផ្ទាល់ខ្លួនផងដែរ Because I know your audience knows that my wife, she is a Gon Khmer. My wife is was born in Cambodia. And so we have our child is Gat Khmer. Our child is half American, half Khmer. And this has been his first opportunity really to get to know Cambodian culture, to get to know Cambodian customs, and to know Cambodian at all. So as us, for a family, it's been a very positive 2 years. បាទដូចទស្សនិកជនទាំងអស់បានជ្រាបហើយថាភរិយារបស់ខ្ញុំជាខ្មែរអញ្ចឹងយើងមានកូនប្រុសម្នាក់គាត់មានន័យថាគាត់កាត់ខ្មែរផងគាត់កាត់អាមេរិកកាំងផងអញ្ចឹងវាជាលក្ខណៈល្អមួយដែលកូនរបស់ខ្ញុំគាត់អាចមកស្គាល់វប្បធម៌ខ្មែរប្រពៃណីរបស់ខ្មែរបាននិយាយជារួមទៅគឺជាការយល់ដឹងវិជ្ជមានមួយសម្រាប់រយៈពេលប្រហែលឆ្នាំចុងក្រោយនេះ And for me it's been so interesting to see how many changes in Srok Khmer since when I was here in the 1990s, came back 18 years later, so many changes. That's been very interesting for me as well. បាទហើយសម្រាប់ខ្លួនខ្ញុំផ្ទាល់វាជារឿងដែលគួរចាប់អារម្មណ៍ដែលខ្ញុំបានមើលឃើញការផ្លាស់ប្ដូររបស់ប្រទេសកម្ពុជាចាប់តាំងពីខ្ញុំមកប្រទេសកម្ពុជាជាលើកដំបូងនៅឆ្នាំទសវត្សរ៍ឆ្នាំ1990ហើយរយៈពេល18ឆ្នាំកន្លងមកនេះមានការផ្លាស់ប្ដូរច្រើន So for me my expertise is I'm an economist by training, and so what I've been most proud of over the last 2 years is our work to help Cambodia develop its economy. បាទសម្រាប់ខ្លួនខ្ញុំផ្ទាល់ឯកទេសរបស់ខ្ញុំគឺជាសេដ្ឋវិទូអញ្ចឹងមានន័យថាអ្វីដែលខ្ញុំមានមោទនភាពនោះគឺការជួយអភិវឌ្ឍវិស័យសេដ្ឋកិច្ចរបស់កម្ពុជា And there are two things I would point out. First of all is the way we've helped Cambodia develop a new industry, what we call the travel good industry. That's the manufacture of all sorts of small bags, like suitcases and gabop group pipe. Those now can be exported to the United States duty-free, and we've helped Cambodia develop that industry to the point where it now employs more than 100,000 workers. បាទសម្រាប់ខ្ញុំមើលឃើញការអភិវឌ្ឍនេះពីរបែបបាទទី1គឺខ្ញុំបានជួយនៅក្នុងការអភិវឌ្ឍវិស័យឧស្សាហកម្មផលិតកាបូបឬក៏យើងហៅថាទំនិញធ្វើដំណើរបាទមានកាបូបទូចមានជាវ៉ាលីនិយាយទៅកាបូបគ្រប់ប្រភេទទាំងអស់សម្រាប់នាំចេញទៅសហរដ្ឋអាមេរិកដោយមិនមានជាប់ពន្ធទេហើយមកដល់ពេលនេះឧស្សាហកម្មនេះបានផ្ដល់ការងារដល់ប្រជាជនប្រហែល 10,000 នាក់មកហើយ
And that's been a combination, a great partnership between the American market and our government, between the Khmer government, between Khmer workers, and between a lot of pretty smart factory owners in Cambodia too. បាទហើយទាំងអស់នេះគឺដោយសារតែជាភាពជាដៃគូនៃទីផ្សារនៅសហរដ្ឋអាមេរិករដ្ឋាភិបាលសហរដ្ឋអាមេរិករោងចក្រនៅកម្ពុជារដ្ឋាភិបាលនៅកម្ពុជា Now, the other thing I would point out is we're now working very hard to help Cambodia market and develop its technology sector. បាទហើយឥឡូវនេះយើងកំពុងតែជួយទីផ្សារកម្ពុជាតាមរយៈការអភិវឌ្ឍវិស័យបច្ចេកវិទ្យា That's an issue VOA covers a lot. I've seen a lot of coverage on VOA, and what we're trying to do is that I feel now that Cambodia's technology sector is near the point where it's going to break out. បាទខ្ញុំឃើញសារព័ត៌មាន VOA បានផ្សព្វផ្សាយច្រើនមកហើយអំពីរឿងនេះហើយអ្វីដែលខ្ញុំសង្កេតឃើញនោះគឺវិស័យបច្ចេកវិទ្យានៅកម្ពុជានឹងគឺថាកំពុងតែផុសផុលឡើងហើយ And so for me the key next step is helping to connect Cambodia's technology sector with the big American technology companies which are invested throughout Southeast Asia, mostly in Singapore and Ho Chi Minh City. And so I think that Cambodia is developing fast on the technology, but it hasn't yet broken out of Cambodia and gotten hooked in with the regional technology networks. And that's what I'm trying to do next. And I hope to do that in the first half of next year. បាទហើយជាជំហានស្នូលបន្ទាប់ទៅទៀតនោះគឺខ្ញុំព្យាយាមតភ្ជាប់នៅវិស័យបច្ចេកវិទ្យាកម្ពុជាជាមួយនឹងវិស័យបច្ចេកវិទ្យារបស់សហរដ្ឋអាមេរិកដែលកំពុងតែមានការវិវត្តខ្លាំងនៅតាមមូលដ្ឋានមួយចំនួនដូចជាប្រទេសសិង្ហបុរីនិងទីក្រុងហូជីមិញហើយយើងចង់ឲ្យមានការតភ្ជាប់នេះឲ្យបានឆាប់រហ័សអ្វីដែលយើងមើលឃើញនោះគឺថាមិនទាន់មានការភ្ជាប់គ្នានៅឡើយទេរវាងបច្ចេកវិទ្យាកម្ពុជានិងបច្ចេកវិទ្យាទំនើបរបស់សហរដ្ឋអាមេរិក And the last thing I'll say is that I'm very excited about this project because it's a perfect fit for the United States. Of course, we have some of the most creative, innovative technology companies, and there are also a lot of Khmer Americans, young ones, working in the sector. And so me, it's a perfect example of those connections between our country. បាទសម្រាប់ខ្ញុំមានក្តីរំភើបរីករាយព្រោះគម្រោងនេះបង្ហាញអំពីភាពស័ក្តិសមល្អឥតខ្ចោះសម្រាប់សហរដ្ឋអាមេរិកផ្ទាល់តែម្ដងព្រោះនៅក្នុងវិស័យបច្ចេកវិទ្យានេះយើងឃើញមានសហគ្រិនដែលមានគំនិតច្នៃប្រឌិតខ្ពស់មានលក្ខណៈនវានុវត្តន៍ដែលក្នុងនោះក៏មានខ្មែរអាមេរិកផងដែរដែលគាត់ចូលរួមសកម្មនៅក្នុងវិស័យនេះបាទសូមអរគុណលោកឯករដ្ឋទូតប៉ុន្តែយើងឃើញថាបាទជាកិច្ចការរំភើបមែនទែនដែលដឹងថាអាមេរិកបានជួយកូនខ្មែរជាច្រើនតាក់ទងទៅនឹងវិស័យ technology បច្ចេកវិទ្យាសម័យថ្មីហើយនឹងការអភិវឌ្ឍសេដ្ឋកិច្ចទៅលើប្រព័ន្ធ technology នេះប៉ុន្តែតើអនាគតយើងនឹងអាចមានអ្នកវិនិយោគទុនពីអាមេរិកមកកម្ពុជាលើវិស័យបច្ចេកវិទ្យានេះដែរអត់ឬយ៉ាងម៉េចលោកបាទ So if you're talking about investment, I've had to learn a lot about the technology sector the last 2 years. And the thing about investment is that the technology business is very competitive. And so investment, in order to attract investment to Cambodia, especially from the bigger American companies, I feel Cambodia needs to market itself better. It needs to get out there and reach out for that investment. It can't just wait for the investment to show up. បាទបើយើងនិយាយពីវិនិយោគទុនខ្ញុំបានរៀនសូត្រច្រើនអំពីវិស័យបច្ចេកវិទ្យាកម្ពុជារយៈពេល2ឆ្នាំចុងក្រោយនេះហើយបើយើងនិយាយពីវិស័យវិនិយោគទុននេះគឺមានការប្រកួតប្រជែងច្រើនដូច្នេះកម្ពុជាត្រូវធ្វើការទំនាក់ទំនងមានន័យថាយើងមិនរងចាំឲ្យគេមករកយើងទេយើងត្រូវធ្វើម៉េចព្យាយាមតាក់ទងទៅខាងវិស័យបច្ចេកវិទ្យានៅក្រៅកម្ពុជានោះ So really all I'm trying to do is help. Cambodia has a very positive story to tell in the technology area. There's a lot of interesting companies working here. They're selling services and products overseas. They're starting to. But all I'm really trying to do is help the Khmer tech sector tell its story a little better
and then to use my business connections that I've developed over 30 years of my career here in Southeast Asia to try to hook them into the American business, the American tech community here. That's all I'm doing. បាទសម្រាប់ខ្ញុំគឺចង់ឲ្យវិស័យបច្ចេកវិទ្យានៅកម្ពុជានេះគឺថានិយាយរៀបរាប់រឿងឬក៏បង្ហាញរឿងវិជ្ជមានទៅខាងក្រៅហើយយើងឃើញថាក្រុមហ៊ុនជាច្រើនដែលកំពុងតែធ្វើវិនិយោគនៅកម្ពុជានេះគាត់កំពុងតែលក់ផលិតផលរបស់គាត់ឬក៏នាំផលិតផលរបស់គាត់ចេញទៅខាងក្រៅដូច្នេះគាត់ត្រូវមានជំនាញនៅក្នុងការបង្ហាញរឿងរ៉ាវរបស់គាត់ឲ្យបានល្អជាងមុនហើយសម្រាប់ខ្ញុំប្រើប្រាស់បទពិសោធន៍និងបណ្ដាញទំនាក់ទំនងរបស់ខ្ញុំរយៈពេល25ចុងក្រោយនេះដើម្បីឲ្យគាត់អាចតភ្ជាប់គ្នាទំនាក់ទំនងជាមួយគ្នាបាន I said30 but you said 25 but that's okay អត់អីទេ5ឆ្នាំអូ5ឆ្នាំអូខេអត់អីទេបាទសូមអរគុណឥឡូវនេះយើងងាកមកមើលផ្នែកនយោបាយវិញម្ដងបាទស្ថានភាពនយោបាយនៅក្នុងប្រទេសកម្ពុជាដោយដែលយើងបានដឹងទាំងអស់គ្នាស្រាប់ហើយគឺមានការរំលាយគណៈបកជំទាស់ដ៏ធំមួយដែលមានការគ្រប់គ្រង 40% ពីប្រជាជនក្នុងការបោះឆ្នោត2013ហើយយើងឃើញថាមានការឆ្លើយតបមួយចំនួនពីខាងសហរដ្ឋអាមេរិកជាដូចជា White House ដែរហើយតើអ្វីទៅជាការមកដល់ពេលនេះតើអ្វីជាការបារម្ភធំបំផុតចម្បងបំផុតរបស់សហរដ្ឋអាមេរិកទាក់ទងនឹងការអ្វីដែលគេហៅថាការប្រឆាំងពីលទ្ធិប្រជាធិបតេយ្យ I just didn't understand the last bit. What is your main concern on the way that we shift away from democracy? Okay, no, thank you. Of course, that's the issue that's been in the news the most lately. បាទបញ្ហានេះជាបញ្ហាដែលកំពុងតែលេចឡើងនៅលើបណ្ដាញសារព័ត៌មានច្រើននាពេលថ្មីៗនេះ And we look at this from the perspective of 25 years of partnership since we reopened our embassy, of helping Cambodia develop its democratic system, its economy, its social services. 25 years we've been working here in Cambodia on those issues. បាទបើសិនជាយើងក៏លេចមើលទៅរយៈពេល25ឆ្នាំចាប់តាំងពីការបើកស្ថានទូតអាមេរិកសារជាថ្មីយើងបានជួយកម្ពុជានៅក្នុងការអភិវឌ្ឍប្រជាធិបតេយ្យសេដ្ឋកិច្ចនិងសង្គម So we look at it from that angle and of course when you romlie, when you dissolve a party that won over 40% of the vote as recently as June in the election, there's deep concern in the United States, and that concern is not just, of course, at the embassy, but also at the State Department and the White House. You saw the statement in our Congress and our civil society organizations, and also, I'll be honest with you, in the Khmer American community. ហើយបើយើងក៏លេចមើលពីជ្រុងដូចខ្ញុំពីរៀបរាប់ពីខាងដើមនោះនៅពេលដែលមានការរំលាយគណៈបកប្រឆាំងនៅក្រៅការបោះឆ្នោតគុំសង្កាត់នៅកាលពីខែមិថុនាសហរដ្ឋអាមេរិកមានការព្រួយបារម្ភជ្រាលជ្រៅមែនទែនហើយការព្រួយបារម្ភនេះមិនមែនមានតែស្ថានទូតសហរដ្ឋអាមេរិកប្រចាំនៅទីនេះទេបាទមានតាំងពីសេតវិមានដោយលោកអ្នកបានឃើញសេចក្តីថ្លែងការណ៍ពីសេតវិមានហើយមានតាំងពីសភា Congress មានតាំងពីសង្គមស៊ីវិលនិងសហគមន៍ខ្មែរដែលរស់នៅសហរដ្ឋអាមេរិកផងដែរ And I think that you look around the world and you know America is very proud of our work around the world promoting democracy. We don't hide from that. We don't try to avoid it. We're very proud of it, and we do it everywhere in the world. And we think that countries that find a way to let their people have a true voice in their choosing their government, we think that's the way that countries succeed over the long term. បាទហើយបើសិនជាយើងក៏លេចមើលនៅទូទាំងពិភពលោកសហរដ្ឋអាមេរិកមានមោទនភាពនៅក្នុងការលើកស្ទួយប្រជាធិបតេយ្យហើយយើងមិនព្យាយាមគិតវេះឬក៏ធ្វើដោយលាក់បាំងនោះទេបាទគឺយើងជួយឲ្យមានការរីកដុះដាលប្រជាធិបតេយ្យនៅលើពិភពលោកដើម្បីប្រជាជនគាត់មានសិទ្ធិសេរីភាពនៅក្នុងការជ្រើសរើសរដ្ឋាភិបាលតាមឆន្ទៈរបស់គាត់ And so it's something we do that around the world. The way we approach it in Cambodia is no different from any other country, and it's the way
the way our foreign policy has been constructed since World War II. បាទហើយបើយើងក៏លេចមើលទូទាំងពិភពនេះលោកនេះយើងឃើញថានៅកម្ពុជាគឺมันមានភាពខុសប្លែកពីផ្នែកណាផ្សេងទៀតនៃពិភពលោកនោះទេនេះគឺជាគោលនយោបាយការបរទេសដែលសហរដ្ឋអាមេរិកបានបង្កើតឡើងតាំងតែពីក្រោយសង្គ្រាមលោកលើកទី2 And look, for us it comes down to democracy, that word, the word demos, that means people in Greek. And so the basic thing about democracy is that people need to have a true ability to choose their own government. And so we wonder, how can you do that if you had two parties that won seats in the parliament last time and one of them has been dissolved? How can there be a true choice? បើយើងនិយាយពីពាក្យថាប្រជាធិបតេយ្យបាទពាក្យ demo នេះគឺមកពីភាសាក្រិកប្រែថាប្រជាជនបាទអញ្ចឹងប្រជាជនគាត់ត្រូវការសមត្ថភាពពិតប្រាកដមួយនៅក្នុងការជ្រើសរើសរដ្ឋាភិបាលតាមឆន្ទៈរបស់គាត់ហើយបើយើងក៏លេខមើលគណៈបកចំនួន2ដែលមានអាសនៈនៅក្នុងរដ្ឋសភាបច្ចុប្បន្នហើយមួយត្រូវបានរំលាយទៅហើយនោះតើប្រជាជនគាត់អាចធ្វើការជ្រើសរើសរដ្ឋាភិបាលតាមឆន្ទៈពិតរបស់គាត់យ៉ាងដូចម្តេចបាទសូមអរគុណបាទអស់លោកអ្នកនាងជាទីមេត្រីនៅពេលនេះយើងកំពុងតែធ្វើកិច្ចសម្ភាសន៍ពិសេសផ្ដាច់មុខជាមួយនឹងអាយដាម William Heidt ឯកអគ្គរដ្ឋទូតនៃសហរដ្ឋអាមេរិកទាក់ទងនឹងស្ថានភាពនយោបាយក៏ដូចជាទំនាក់ទំនងនៃប្រទេសកម្ពុជានិងសហរដ្ឋអាមេរិកបាទហើយលោកអ្នកអាចផ្ញើសំណួរតាម comment នៅខាងក្រោម Facebook Live នេះបាទមកកាន់ VOA មកកាន់លោកឯកអគ្គរដ្ឋទូតបាទអរគុណអរគុណបាទនឹងសំណួរបន្តទៀតសម្រាប់អាយដាមតើមកដល់ពេលនេះយើងឃើញថាសហរដ្ឋអាមេរិកបានប្រកាសបញ្ចប់ជំនួយមួយចំនួនទៅកាន់គណៈកម្មការជាតិរៀបចំការបោះឆ្នោតបាទហើយតើនឹងមានការបញ្ចប់ឬក៏ការកាត់ជំនួយអីបន្ថែមទៀតឬក៏មានវិធីសាស្ត្របន្ថែមទៀតនៅពេលខាងមុខឬយ៉ាងម៉េចដែរបាទ Well, thank you. No, of course I anticipated that you might ask that question. So, we made the decision shortly after I came to Cambodia that even though we did not support the election, the Cambodian government's efforts to organize the election last time in 2013, that with the reforms to the National Election Committee, that we are going to support it this time. បាទខ្ញុំសូមអរគុណចំពោះសំណួរនេះខ្ញុំបានរំពឹងទុកជាមុនថាលោកប្រកាសជាសាកសួរសំណួរនេះយើងបានធ្វើការសម្រេចចិត្តភ្លាមក្រោយពេលដែលខ្ញុំធ្វើដំណើរមកកាន់ប្រទេសកម្ពុជាយើងបានគិតថាទោះបីជាយើងមិនបានចូលរួមឧបត្ថម្ភនៅក្នុងការរៀបចំការបោះឆ្នោតនៅឆ្នាំ2013យើងគិតថាយើងនឹងចូលរួមឧបត្ថម្ភសម្រាប់ការរៀបចំការបោះឆ្នោតនៅលើកនេះ And so we weren't the main donor, we weren't the main country supporting the NEC, but we were one of three major ones. And so we were very proud. We supported the commune elections very strongly. We were very proud of that. I thought that I saw the voting myself. I spent the day observing the election, and I thought that was very honestly the best run election Cambodia had ever had. បាទយើងមិនមែនជាម្ចាស់ជំនួយឬក៏ប្រទេសធំជាងគេនៅក្នុងការឧបត្ថម្ភការរៀបចំការបោះឆ្នោតនោះទេប៉ុន្តែយើងជាប្រទេសមួយនៅក្នុងចំណោមប្រទេសធំ3ដែលបានចូលរួមឧបត្ថម្ភដល់ការរៀបចំការបោះឆ្នោតនេះហើយយើងមានមោទនភាពខ្លាំងណាស់ចំពោះការរៀបចំការបោះឆ្នោតគុំសង្កាត់ខ្លួនខ្ញុំផ្ទាល់ខ្ញុំបានមើលឃើញដោយផ្ទាល់ដោយចំណាយពេលរយៈពេល1ថ្ងៃពិនិត្យមើលការបោះឆ្នោតនោះហើយនោះគឺជាការបោះឆ្នោតមួយដ៏ល្អបំផុតដែលកម្ពុជាបានរៀបចំកន្លងមក And so I was listening to your Khmer. I forgot. We were that election turned out very well. But after the Garom Lie of the CNRP, we just didn't feel like the next election, the one in 2018 next year, could be truly free and fair. And we were no longer willing to support that process. And so we regretted that. That's not something we wanted to do, but it's important for us that we support things that are truly leading to democracy, and we just didn't feel that was.
បាទការបោះឆ្នោតគុំសង្កាត់កន្លងមកឃើញថាល្អប៉ុន្តែបន្ទាប់ពីការរំលាយគណៈបកសង្គ្រោះជាតិមកយើងមានអារម្មណ៍ថាការបោះឆ្នោតបន្ទាប់ហ្នឹងនឹងលែងមានភាពសេរីនិងយុត្តិធម៌ពិតប្រាកដហើយយើងមានការសោកស្ដាយចំពោះព្រឹត្តិការណ៍បែបនេះសម្រាប់យើងមិនចង់គ្រប់គ្រងនៅការបោះឆ្នោតដែលមិនមានភាពសេរីនិងយុត្តិធម៌ពិតប្រាកដនោះទេ So, look, in terms of the other steps, they were referenced in the White House statement. That process is being discussed in Washington. I don't have any announcements today, but it's something we're taking very seriously and having a very serious review of our policy towards Cambodia. បាទសម្រាប់ជំហានដទៃទៀតនោះគឺកំពុងស្ថិតនៅក្រោមការពិភាក្សានៅសេតវិមាននៅឡើយហើយខ្ញុំមិនមានព័ត៌មានអ្វីសម្រាប់ប្រកាសជូននៅថ្ងៃនេះទេប៉ុន្តែយើងកំពុងតែធ្វើការពិនិត្យមើលយ៉ាងយកចិត្តទុកដាក់បំផុតចំពោះគោលនយោបាយការប្រទេសរបស់សហរដ្ឋអាមេរិកជាមួយនឹងកម្ពុជាបាទអញ្ចឹងខ្ញុំចង់បញ្ជាក់ឡើងវិញថាជំហានបន្ទាប់ហ្នឹងរួមទាំងការមានបញ្ចូលការដកកម្ពុជាចេញពី GSP ដែរទេបាទ Generalized System of Preference បាទការនាំចូលទំនិញទៅសហរដ្ឋអាមេរិកដោយរួចពីពន្ធណាបាទ So I think that the Trump administration just announced a new procedure for reviewing eligibility for the GSP program for all countries that are members, and that includes, of course, Cambodia, Thailand. I think Vietnam's in too, right? Most developing countries in ASEAN are members of our GSP program. បាទរដ្ឋបាលលោកប្រធានាធិបតីត្រាំបាទកំពុងតែរៀបចំនីតិវិធីថ្មីសម្រាប់អ្នកដែលគាត់មានថាលក្ខណៈសម្បត្តិចូលរួមនៅក្នុងកម្មវិធី GSP នេះហើយការពិនិត្យមើលនេះមិនមែនសម្រាប់តែកម្ពុជាមួយទេបាទមានប្រទេសដទៃទៀតដែរដូចជាប្រទេសថៃផងដែរ So what they decided to do is they split the world into 3 groups of countries. They're going to assess, as they call it, not review, but assess the eligibility of one group each year, and then every 3 years rotate it around. And so the first group is the Asian countries, and of course Khmer is part of that group. And so there's underway in Washington, and the embassy is involved in that too. It's just a general assessment of Cambodia's eligibility. And there are 2 issues that have traditionally been an issue in developing countries, including Cambodia. And one is the level of worker rights. And my sense is that Cambodia's observance of worker rights is pretty good. I don't think that's a huge problem right now. The other one is intellectual property rights. That's more complex, but Cambodia is also, I think, making progress in that as well. បាទសម្រាប់ការវិយតម្លៃលក្ខណៈសម្បត្តិនៅក្នុងការទទួលបាននៅប្រព័ន្ធអនុគ្រោះ GSP នេះគឺប្រធានាធិបតីរដ្ឋបាលលោកប្រធានាធិបតីត្រាំបានធ្វើការបែងចែកពិភពលោកជា3ផ្នែកផ្សេងគ្នាហើយនឹងធ្វើការពិនិត្យមើលរៀងរាល់3ឆ្នាំម្ដងហើយកម្ពុជាជាផ្នែកមួយនៃអាស៊ីហើយសម្រាប់ការវិយតម្លៃការទទួលបានឬក៏លក្ខណៈសម្បត្តិសម្រាប់ទទួលបាននៅ GSP នេះគឺធ្វើការពិនិត្យមើលទៅលើលក្ខណៈ2យ៉ាងបាទទី1គឺសិទ្ធិរបស់កម្មករនិយោជិតខ្ញុំឃើញថាកម្រិតនៃសិទ្ធិកម្មករនិយោជិតនៅកម្ពុជាបច្ចុប្បន្ននេះល្អហើយដូចជាមិនមានបញ្ហាអ្វីទេហើយទី2គឺកម្មសិទ្ធិបញ្ញានេះជារឿងស្មុគស្មាញមួយដែលយើងត្រូវចំណាយពេលច្រើននៅក្នុងការត្រួតពិនិត្យ So look, on terms of the Sit Kamagal, I wouldn't say that there are no panyaha at all, because I was listening to your translation, Sokmet, and I would just say that, of course, there is always room for improvement, but that that things have been heading in the right direction for several years, and so I don't think there'll be a big problem there. បាទសម្រាប់សិទ្ធិកម្មករខ្ញុំចង់បញ្ជាក់ឡើងវិញដោយសារការបកប្រែរបស់ខ្ញុំមិញនេះគឺថាមិនមានន័យថាសិទ្ធិរបស់កម្មករមិនមានបញ្ហាអ្វីទាំងស្រុងនោះទេគ្រាន់តែខ្ញុំសង្កេតឃើញថាសិទ្ធិរបស់កម្មករនេះកំពុងតែនៅលើផ្លូវមួយឆ្ពោះទៅក្នុងភាពត្រឹមត្រូវក្នុងរយៈពេលប្រហែលឆ្នាំកន្លងនេះ That's good. បាទសូមអរគុណលោកឯករាជ្យទូត
បន្តទៅទៀតនេះគឺយើងមានសំណួរមួយប៉ុន្តែហាក់ដូចជាលោកឯករាជ្យទូតបានឆ្លើយហើយប៉ុន្តែសំណួរពីខាងមិត្ត Facebook គាត់ឈ្មោះខ្ញុំស្រឡាញ់ខ្មែររហូតបាទជាឈ្មោះខ្លាំងៗឬយ៉ាងណា That's his name ខ្ញុំស្រឡាញ់ខ្មែររហូត I always love Cambodia បាទគាត់ចង់សួរខ្ញុំដែរគាត់ចង់សួរថាតើសហរដ្ឋអាមេរិកនឹងអាចធានាចំពោះមុខប្រជារាស្ត្រថាតើការបោះឆ្នោតឆ្នាំ2018ខាងមុខដោយមានគណៈបកសង្គ្រោះជាតិចូលរួមហើយប្រកបសំទោសសំណួរម្ដងទៀតគាត់ថាខ្ញុំចង់សួរថាតើសហរដ្ឋអាមេរិកអាចធានាបានទេចំពោះមុខប្រជារាស្ត្រខ្មែរជាងកន្លះនគរដែលចង់បានឲ្យគណៈបកសង្គ្រោះជាតិអាចចូលរួមការបោះឆ្នោតជាតិ2018ដោយសេរីត្រឹមត្រូវនិងយុត្តិធម៌បាទ So look, the word tonia, guarantee, that's not our job in Cambodia. The United States, we don't guarantee anything. The job of organizing elections in Cambodia, that's up to the Khmer government. បាទបើយើងពិនិត្យមើលពីពាក្យដែលលោកសួរបាទពាក្យថាធានាហ្នឹងបាទមិនមែនជាការងាររបស់សហរដ្ឋអាមេរិកទេនៅក្នុងការធានាការរៀបចំការបោះឆ្នោតនេះការងារនេះគឺជាការងាររបស់រដ្ឋាភិបាលកម្ពុជានៅក្នុងការរៀបចំការបោះឆ្នោត Now we in the United States, we think it's best to have a real competition between parties. We think it's best for Cambodia that the voters have that choice. We think it's good for reconciliation in Cambodia between the parties. And so we believe strongly that that's the right thing to do, but ultimately it's up to the government. បាទសម្រាប់សហរដ្ឋអាមេរិកយើងឃើញថាជាប្រការល្អបំផុតដែលមានការប្រកួតប្រជែងរវាងគណៈបកនានាហើយល្អបំផុតសម្រាប់ប្រជាជនកម្ពុជាដែលគាត់មានសិទ្ធិជ្រើសរើសប៉ុន្តែបើយើងនិយាយឲ្យចំនោះការងារទាំងអស់នេះការឡើងទៅបានគឺអាស្រ័យទាំងស្រុងទៅលើរាជរដ្ឋាភិបាលកម្ពុជាបាទសូមអរគុណសម្រាប់ចម្លើយទៅកាន់មិត្តប្រិយមិត្តរបស់ VOA តាម Facebook បាទសំណួរបន្ថែមទៀតពីខ្ញុំគឺចង់បញ្ជាក់តាក់ទងជាមួយអាដាមថាកាលពីខែកញ្ញានៅពេលដែលមានការយើងឃើញហើយថាអាដាមក៏បានធ្វើសន្និសីទកសែតដែរតាក់ទងទៅនឹងរឿងការចោទប្រកាន់ថាសហរដ្ឋអាមេរិកនៅពីក្រោយចូលដៃចូលជើងជាមួយនឹងគណៈបកសង្គ្រោះជាតិនៅក្នុងការបដិវត្តរំលំគណៈបកលោកហ៊ុនសែនបាទក៏ប៉ុន្តែអ្វីដែលខ្ញុំចង់ដឹងគឺថាហេតុអីពេលដែលមានការចោទប្រកាន់ឬក៏ពេលដែលមានការធ្វើចោទប្រកាន់ជាច្រើនមកលើអាមេរិកហេតុអីបានយើងមិនធ្វើការបញ្ជាក់ឲ្យបានភ្លាមទៅប៉ុន្តែខាងស្ថានទូតបែរជាប្រើ rate hearing ជំនួសឲ្យវិញបាទតែមានអីនៅពីក្រោយខាងនោះដែរបាទ Maybe you can translate that for me, Sokmet, because I can't remember what Kai Ganya is. I always forget September. Oh, it's September. Okay, I know Dola, I know Wichita, but okay. Anyhow, maybe could you translate that? There's a accusation that the U.S. collude with the CNRP to topple the Prime Minister's party. So why the U.S. did not respond immediately, and instead of responding immediately, the U.S. Embassy used the red hearing. Okay. So you'll remember that I held a press conference was that Kanya? Yeah. Was it September? Okay. September, when this all happened, I was overseas on vacation when this whole issue happened. បាទយើងនៅចាំបាននៅពេលដែលព្រឹត្តិការណ៍ទាំងអស់នេះកើតឡើងគឺនៅក្នុងខែកញ្ញាហ្នឹងគឺខ្ញុំស្ថិតនៅក្រៅប្រទេសនៅឡើយទៀត And so as soon as I got back, which was at the end of that week, the very next week we had I made a press conference and I said very clearly that the accusations against the United States are 100%, every one of them, false, are not true. បាទហើយភ្លាមពេលដែលខ្ញុំត្រឡប់មកវិញនៅក្នុងសប្តាហ៍ដដែលប៉ុន្តែសប្តាហ៍បន្ទាប់យើងបានធ្វើសន្និសីទសារព័ត៌មានមួយហើយនៅក្នុងសារព័ត៌មាននោះក៏ខ្ញុំបានលើកឡើងដែរថាការចោទប្រកាន់ទាំងអស់នោះគឺមិនត្រឹមត្រូវឡើយបាទមានន័យថាជាការចោទប្រកាន់ដែលមិនពិត And I'll be honest with you, I don't spend a ton of time on this issue because there's nothing really more for us to say. Nobody believes these things in America, and I mean nobody. And
nobody in our government, nobody in our society. We on the American side feel very strongly we've been great partners for Cambodia, and we've really helped Cambodia develop in many ways, and we want to keep doing that. And so these accusations against the United States, we find them not credible, and we don't believe them. And I don't really spend a lot of time working on that issue anymore. បាទសម្រាប់ខ្ញុំមិនបានចំណាយពេលវេលាច្រើនទៅលើរឿងទាំងអស់នេះទេពីព្រោះថានៅសហរដ្ឋអាមេរិកទាំងរដ្ឋាភិបាលអាមេរិកក្តីទាំងសង្គមស៊ីវិលអាមេរិកក្តីមិនជឿចំពោះការចោទប្រកាន់ទាំងអស់នេះទេបាទជាយើងចាត់ទុកថាជារឿងមិនពិតហើយយើងនៅតែចាត់ទុកកម្ពុជាថាជាដៃគូល្អមួយសម្រាប់ការអភិវឌ្ឍហើយយើងនឹងនៅតែបន្តធ្វើបែបនេះហើយចំពោះការចោទប្រកាន់នោះគឺជារឿងដែលយើងមិនជឿទេ So what I do honestly is I talk about all the very positive things the United States is doing here with Srok Khmer, some of the economic things I mentioned before. បាទហើយអ្វីដែលខ្ញុំធ្វើនោះគឺខ្ញុំនិយាយអំពីចំណុចវិជ្ជមានទាំងអស់ដែលសហរដ្ឋអាមេរិកបានធ្វើនៅក្នុងប្រទេសកម្ពុជា I'll give you one great example. Right now going on in India is the Global Entrepreneurship Summit. បាទហើយខ្ញុំចង់លើកឧទាហរណ៍ល្អមួយបាទឥឡូវនេះគឺមានការរៀបចំគេហៅថាកិច្ចប្រជុំកំពូលសម្រាប់សហគ្រិនសកលលោកបាទនៅឥណ្ឌា We're organizing that with the government of India. It's the world's most important gathering of entrepreneurs. បាទយើងបានរៀបចំកម្មវិធីនេះដោយសហការជាមួយនឹងរដ្ឋាភិបាលឥណ្ឌាហើយវាជាកម្មវិធីមួយដែលមានការជួបជុំនៅសហគ្រិនមកពីគ្រប់ទីកន្លែងទាំងអស់លើពិភពលោក And Cambodia has the theme this year, incidentally, is Women First, Prosperity for All. បាទហើយប្រធានបទសម្រាប់កិច្ចប្រជុំកំពូលលើនេះគឺស្ត្រីជាអាទិភាពហើយនិងការអភិវឌ្ឍរួម Now, when we heard that was the theme, we thought Cambodia has terrific female entrepreneurs. I know many of them personally. We work a lot with them. I thought we could nominate a very strong team from Srok Khmer to go to the Global Entrepreneurship Summit. បាទហើយនៅកម្ពុជានេះយើងឃើញមានស្ត្រីដែលជាសហគ្រិនពូកែណាស់ហើយយើងធ្លាប់ធ្វើការជាមួយពួកគាត់ហើយយើងគិតថាក្នុងចំណោមពួកគាត់នេះយើងអាចដាក់បេក្ខភាពរបស់គាត់ដើម្បីទៅចូលរួមនៅក្នុងកិច្ចប្រជុំកំពូលនេះផងដែរ So here in all of Asia they allowed us the embassies, all of the American embassies out in Asia were allowed to nominate together 84 people, 84 candidates to go to the Global Entrepreneurship Summit. បាទនៅទូទាំងអាស៊ីមានស្ថានទូតអាមេរិកប្រចាំនៅប្រទេសផ្សេងៗហើយសម្រាប់យើងបាទយើងគេផ្ដល់លទ្ធភាពឲ្យយើងដាក់បេក្ខភាពបាន84នាក់ And there are 24 embassies. So you can do the math, more or less three participants per country. បាទអញ្ចឹងសម្រាប់84នាក់សម្រាប់24ស្ថានទូតបាទយើងចែកមើលទៅយ៉ាងហោចណាស់ក៏មួយស្ថានទូតហ្នឹងអាចដាក់បេក្ខភាពបាន3រូបដែរ But we're allowed to nominate 7 candidates. So we put together a terrific list of 7 Khmer female entrepreneurs. We sent all 7 to Washington. បាទសម្រាប់ស្ថានទូតអាមេរិកប្រចាំនៅកម្ពុជាយើងមានសិទ្ធិដាក់បេក្ខភាព all the embassies and each embassy could nominate up to 7 people. បាទរាល់ស្ថានទូតសហរដ្ឋអាមេរិកប្រចាំនៅប្រទេសនីមួយៗនៅអាស៊ីនេះបាទគឺអាចដាក់បេក្ខភាពរហូតដល់7នាក់ហើយយើងបានរៀបចំបញ្ជីឈ្មោះបេក្ខជនជាស្ត្រីជាសហគ្រិនស្ត្រីនឹងបញ្ជូនទៅសេតវិមាននៅ Washington. And so we sent the 7 names and Washington accepted all 7 from Srok Khmer. បាទហើយ Washington បានទទួលយកបេក្ខជនទាំង7រូបពីស្រុកខ្មែរទៅ And so along with Vietnam, Cambodia has the biggest delegation from Asia at the Global Entrepreneurship Summit. And remember, Vietnam has 6 times more people than Srok Khmer. បាទទន្ទឹមគ្នានឹងវៀតណាមដែរយើងឃើញថាកម្ពុជាមានបេក្ខជនច្រើនជាងគេទៅចូលរួមនៅក្នុងកិច្ចប្រជុំកំពូលសហគ្រិនភាពសកលហ្នឹងហើយបើយើងពិនិត្យមើលពីចំនួនប្រជាជនសរុបបាទវៀតណាមមានប្រជាជនច្រើនជាងខ្មែរយើងរហូតដល់ទៅ6ដងបាទប៉ុន្តែចំនួនបេក្ខជនដែលទៅចូលរួមនៅក្នុងកម្មវិធីកិច្ចប្រជុំកំពូលហ្នឹងគឺស្មើគ្នា So we had a big event to send them off, the delegation last week, and I told them Anang Minaita Srok Khmer Chinea Srok Singapore Chinea Srok Thai
Chinea Srok Tiet. So Cambodia won against all those countries, and we're very proud of that. And why is this important, right? So you say, why is that important? And that's because that's the way you connect Cambodian entrepreneurs to entrepreneurs in other countries, especially the United States and India, but also to financiers, to venture capital around the world. And those enormous business networks that we have in the United States, that's how you connect Srok Khmer in, and that's why we wanted to send a big delegation. ហើយព្រឹត្តិការណ៍ដ៏ធំនេះបាទយើងបានបញ្ជូនបេក្ខជនទៅចូលរួមកាលពីសប្តាហ៍មុនខ្ញុំមានន័យថាយើងឈ្នះតាំងពីសង្ហបុរីយើងឈ្នះតាំងពីចិនបាទបើយើងនិយាយពីចំនួនបេក្ខជនដែលបានទៅចូលរួមហើយយើងមានមោទនភាពចំពោះការងារនេះព្រោះយើងមើលឃើញអំពីសារៈសំខាន់ដោយសារតែការតភ្ជាប់នៅសហគ្រិនកម្ពុជាជាមួយនឹងសហគ្រិនមកពីកន្លែងដទៃទៀតជាពិសេសគឺសហរដ្ឋអាមេរិកតែម្ដងហើយនេះមិនមែនត្រឹមតែជាការតភ្ជាប់សហគ្រិននិងសហគ្រិនទេគឺជាការតភ្ជាប់សហគ្រិនទៅនឹងហិរញ្ញប្បទានបាទហិរញ្ញវត្ថុសម្រាប់ហិរញ្ញវត្ថុដ៏ធំបាទសម្រាប់ So that's what I do. That's the kind of stuff I do all day, not the kind of stuff you read on Fresh News. So បាទនេះគឺជាការងារដែលខ្ញុំធ្វើរាល់ថ្ងៃបាទតាមត្រង់ទៅដូចអ្វីដែល Fresh News គាត់បានចុះផ្សាយនោះទេបាទសូមអរគុណលោកឯករដ្ឋទូតដែលបានបកស្រាយយ៉ាងក្បោះក្បាយទាក់ទងនឹងរឿងការចោទប្រកាន់នេះបាទជាការពិតទៅគឺសហរដ្ឋអាមេរិកអត់មានបាននៅខាងក្រៅទេបាទហើយជារួមគឺថាមានការជួយសេដ្ឋកិច្ចកម្ពុជាហើយនឹងការជួយផ្នែកtechnology បាទហើយសំណួរចុងក្រោយរបស់ខ្ញុំបាទសំណួរចុងក្រោយរបស់ខ្ញុំតាក់ទងទៅនឹងចំណងការទូតហើយនឹងការដែលពង្រីកចំណងការទូតរវាងកម្ពុជាឡើងវិញថាតើដោយអាដាមជាអ្នកការទូតមួយរូបតើនឹងមានគម្រោងធ្វើយ៉ាងម៉េចដើម្បីភ្ជាប់ផ្សារភ្ជាប់ឲ្យកាន់តែជាប់ឲ្យខ្លាំងជាងនឹងទៀតរវាងកម្ពុជានិងប្រទេសអាមេរិកបាទ So yes, what are we going to do in order to improve the relationship with the United States and Cambodia? That's what I thought. So that's a great question. Look, I think that's not all up to the United States now. I think that we have gotten clear signals from the Khmer government the last 2 years that they are not interested in a positive relationship with the United States. I don't know why that is. I don't understand it from a development perspective, but we've gotten those clear signals. បាទរឿងនេះมันអាស្រ័យទៅលើសហរដ្ឋអាមេរិកទេមកយើងបានទទួលសញ្ញារយៈពេល2ឆ្នាំចុងក្រោយនេះថារដ្ឋាភិបាលកម្ពុជាមិនចាប់អារម្មណ៍ឲ្យមានតំណែងតំណងល្អជាមួយនឹងសហរដ្ឋអាមេរិកទេហើយខ្ញុំក៏មិនយល់ដែរបើយើងពិនិត្យមើលតាមបរិបទឬអត្ថន័យនៃការអភិវឌ្ឍ And honestly, I mean, I came to Cambodia with a clear goal of improving our relationship. I've lived in Cambodia before. I speak some Khmer, as you've heard, and so I came here with a clear intention to make a better relationship. បាទហើយសម្រាប់ខ្ញុំនិយាយតាមត្រង់ពេលដែលខ្ញុំមកទីនេះគោលបំណងគឺច្បាស់លាស់បាទគឺជួយឲ្យមានតំណែងតំណងល្អជាមួយនឹងសហរដ្ឋអាមេរិកហើយក្នុងនោះខ្ញុំខ្លួនឯងផ្ទាល់បាទក៏ព្យាយាមរៀនភាសាខ្មែរផងដែរ And so I don't think that And since I came, you know, let's be honest, the Khmer government has taken a lot of steps against the United States. They've cut all our military exercises. They've thrown our CB detachment out of the country. They have made all those accusations against us having to do with the political situation. And so I feel like there's really never been an honest desire by the Khmer government to have a good relationship with the United States. បាទហើយអ្វីដែលយើងកលេចមើលឃើញកន្លងមកចំពោះវិធានការដែលរាជរដ្ឋាភិបាលកម្ពុជាបានចាត់ទៅលើសហរដ្ឋអាមេរិកនោះគឺមានតាំងពីការកាត់ផ្តាច់នៅការធ្វើសមយុទ្ធយោធារួមគ្នាហើយនឹងស្ថានភាពនយោបាយចុងក្រោយនេះអញ្ចឹងខ្ញុំមើលឃើញថាដូចជាមិនមានចេតនាស្មោះត្រង់ណាមួយនៅក្នុងការចង់ឲ្យមាននៅទំនាក់ទំនងល្អជាមួយនឹងសហរដ្ឋអាមេរិកទេ But you know, I think that it's important to look ahead, and we're always happy to sit down and have a good, respectful discussion with the Khmer government about how to improve our relationship. I do that a lot. We have actually very good discussions with the Cambodian government now, but publicly it's still very difficult. បាទហើយអ្វីដែលសំខាន់នោះគឺយើងត្រូវសម្លឹងទៅមុខមានន័យថាយើងត្រូវមានការអង្គុយទៅជែកគ្នាដែលមានការគោរពគ្នាហើយ
យើងខាងខ្ញុំនេះក៏មានធ្វើកិច្ចការនេះច្រើនមកហើយដែរ អូខេ បាទសូមអរគុណអាយដាមសម្រាប់ពេលវេលានិងការឆ្លើយនឹងសំណួរបានបកបាយសម្រាប់ទស្សនិកជននិងប្រិយមិត្តរបស់ VOA បាទ អូខេ thank you វ៉ាណារិនអរគុណច្រើន អរគុណច្រើនអរគុណច្រើន អរគុណពួក VOA ទាំងអស់ thank you បាទ